ជាសួស្តីបងប្អូនទស្សនិកជនបាទចឹងនេះគឺជារូបភាពដែលបង្ហាញពីការចូលរួមមកពិធីកូនការរបស់អសិគុនីសាបាទចឹងមានតារាជាច្រើនមកចាប់ដឹងថារ៉ូបសម្លៀកបំពាក់គាត់បាទស្រស់ស្អាតយ៉ាងណាតាមមិននារីបាទគួរតែកាត់សម្លៀកបំពាក់បែបណាឲ្យស័ក្តិសមនឹងខ្លួនបាទចឹងយើងកុំឲ្យខាតពេលយូរទស្សនាកំសាន្តស្រាប់ទាំងអស់គ្នាសិនបាទបាទពិតជាស្រស់ស្អាតមែនជាមួយនឹងបាទអាស្វាមីរបស់អសិគុនីសាថ្ងៃទី1ខែធ្នូសម្មនីជាថ្ងៃមង្គលជ័យរបស់តារាចម្រៀងល្បីឈ្មោះប្រចាំប្រទេសកម្ពុជាសិគុនីសាមិនស្វាមីដែលបានប្រព្រឹត្តទៅយ៉ាងរលូននិងពេញត្រូវភាពសบายរីករាយជាបំផុតសង្កេតឃើញថាល្ងាចមិញនេះក៏មានវត្តមានតារាប្រុសស្រីបោះសម្លេងជាច្រើនចូលរួមអបអរគូស្នេហ៍ទាំងពីរអ្វីដែលគួរឲ្យចាប់អារម្មណ៍គឺម្នាក់ម្នាក់តែងខ្លួនស្រស់ស្អាតណាស់លេងខ្លួនជាមួយនឹងម៉ូតឈុតចូលរួមក្នុងកម្មវិធីក្លីបក្លីបនឹងពិសេសពិសេសដើម្បីជៀបច្បាស់សូមទស្សនាបារុភីខាងក្រោមបាទនេះគឺជាបាទតារាចម្រៀងបាទដាប់ក្នុងពលកម្មបាទហងមាសគឺសគុណកញ្ញាបាទគឺរោគរបស់គាត់ពិតជាសរសើរមែនតើបាទចឹងគួរឲ្យស្រឡាញ់ដែរមិត្តរីគួរតែបាទគឺបាទអាចកាត់បាទតាមរោគនេះដែរជាមួយនឹងការស័កសមជាមួយនឹងបាទរូបរាងដ៏ស្អាតស្អាតជាមួយនឹងរ៉ូបដែលមើលទៅពិតជាស្អាតដែរជាមួយនឹងបាទញ៉ាំមានសុខសភាបាទក្នុងព្រឹត្តិការណ៍ថោនបាទចឹងនេះគឺជារូបភាពដែលបង្ហាញបាទបាទនេះគឺជាបាទមីសុនីតាដែលគាត់បានបង្ហាញយ៉ាងឌីហ្សាញក្រមាបាទមើលទៅក៏ស្អាតស្អាតយ៉ាងម្នាក់បាទមិនឲ្យចាញ់គ្នាប៉ុន្មានទេបាទទី4នេះគឺបាទគឺតែនាងស្រ័យលក្ខណាបាទអញ្ចឹងរូបរបស់គាត់គឺស្រស់ស្អាតមែនតើបាទអញ្ចឹងមន្តរីគួរតែបាទបាទកាត់រោបាទមួយណាដែលស័ក្តិសមនឹងយើងបាទចូលចិត្តនឹងស្រឡាញ់ផងដែរបាទសម្រាប់ការកាត់រោមិនមែនជាតែការកាត់ទេបាទអញ្ចឹងយើងទីមួយគឺការពេញចិត្តផងដែរបាទនេះគឺអ្នកនាងកតោបាទបាទសក់ម៉ែមដែរបាទជាមួយនឹងសក់ខ្លីបាទជាមួយនឹងរោបដូចបាទបាទថែកបាទថែកពេញហោបាទអញ្ចឹងនេះគឺជាបាទនៅនេះបាទកញ្ញារដួបាទយើងមកស្គាល់បាទនេះមានលៀតដែលបាទគាត់ថតទាំង3នាក់នេះគឺជាបាទលោកបាទសៃហាជាមួយនឹងអ្នកនាងសៃម៉ុំបាទបានថតជាមួយនឹងកូនក្លោះកូនក្រមុំផងដែរបាទរូបភាពពិតជាសរសើរមែនតើបាទចឹងនេះគឺជាណប់បញ្ញរិទ្ធបាទពិតជាសរសើរមែនតើក្នុងឱកាសពិធីមួយនេះដែរមើលទៅពិតជាបាទសប្បាយរីករាយខ្លាំងមែនតើបាទគឺជាលោកញ៉ាំកំអូនផងដែរបាននេះគឺជាពិធីការនីគឺបាទកញ្ញារតបាទយើងបានស្គាល់ហើយបាទស្រស់ស្អាតមែនតើជាមួយរ៉ូបបាទក្នុងពិធីមង្គលការពេលល្ងាចបាទនេះគឺជាតារាបាទសម្ដែងបាទបង្ហាញម៉ូដផងដែរដែលគាត់បាទស្រស់ស្អាតមែនតើទោះបីជាគាត់មានកូនហើយក៏ដោយបាទអញ្ចឹងគាត់បានវិលចូលសិល្បៈវិញហើយបាទនេះគឺជាតារាបាទសម្ដែងផងដែរនឹងបាទអញ្ចឹងទូសិលាបាទជំនកូនដ៏ស្រស់ស្អាតផងណាបាទអញ្ចឹងកម្មវិធីក៏មានជារីវីតដែរបាទស្រស់ស្អាតមែនតើបាទថនលក្ខណាបាទស្អាតមែនតើបាទជាមួយនឹងបាទតារាចម្រៀងមកផ្សេងទៀតបាទស្រស់ស្អាតនេះគឺជាឈុតបាទសម្រាប់ពាក់មួយឈុតម្ដងបាទបាទនេះគឺជាបាទពិធីកផងដែរគុំសុជាតិជាមួយនឹងលោកជីវិបុលមកកបជនដាជាមួយនឹងលោកបាទអស្ចារ្យដែរបាទជាមួយនឹងកញ្ញារ៉ាប៊ីបាទរូបរបស់គាត់ក៏ស្អាតស្អាតជាមួយនឹងបាទកបោផងដែរបាទនេះគឺជាតារាបាទសម្ដែងផងដែរបាទអញ្ចឹងរូបរបស់គាត់ខាងមែនតែនសម្រាប់បាទក្នុងពិធីមង្គលការបាទអញ្ចឹងមិនឲ្យចាញ់គ្នាប្រមាណទេជាមួយនឹងរូបបាទសម្លៀកបំពាក់បាទការកាត់បាទពិតជាស្អាតស្អាតមែនតែនជាមួយនឹងមិត្តរីដែរក្នុងសម្រាប់ការចូលរួមក្នុងកម្មវិធីបាទធំធំដូចជាគោលការណ៍ពិធីជប់លៀងពិធីគ្រប់ឡើងផ្សេងៗក្នុងឱកាសកាត់បារោបសម្រាប់ពាក់បាទនេះបាទចឹងអរខ្ញុំសូមបញ្ចប់រឿងមួយនេះផងដែរបាទនេះគឺជាការលេងស្ទាយខ្លួនអំពីបាទនារីនារីដែលគាត់កាត់បាទក្នុងពិធីមង្គលការរបស់សុគន្ធនិសាមិនឲ្យចាញ់គ្នាទេគឺស្រស់ស្អាតទាំងអស់គ្នាតែម្ដងបាទចឹងខ្ញុំសូមបញ្ចប់រឿងមួយនេះផងដែរចូលរួម live ជាមួយនៅទូបានព័ត៌មានអាប់ដេតថ្មីៗផងដែរ